អញ្ញាធរកម្ពុជាមិនបន្ធូរដៃឡើយនៅក្នុងការបង្ក្រាបឧក្រិដ្ឋកម្មតាមប្រព័ន្ធបច្ចេកវិទ្យាជាពិសេសការឆបោកតាមអនឡាញមនុស្សជាង800នាក់ត្រូវបានឃាត់ខ្លួនកាលពីថ្ងៃម្សិលមិញនៅក្រុងព្រះសីហនុប្រតិបត្តិការបង្ក្រាបទ្រង់ទ្រាយធំមួយនៅអគារកាស៊ីណូសិនលីក្នុងក្រុងព្រះសីហនុបាននាំទៅដល់ការឃាត់ខ្លួនជនសង្ស័យសរុបចំនួន805នាក់កាលពីថ្ងៃទី10កុម្ភៈយោងតាមការបញ្ជាក់ពីស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុជនសង្ស័យទាំងនេះមាន7សញ្ជាតិផ្សេងៗគ្នាគឺចិន កូរ៉េ ជប៉ុន អាមេរិក ហ្វីលីពីន ប៉ាគីស្ថាន ឥណ្ឌា និងខ្មែរចំណែកវត្ថុតាងដកហូតរួមមានកុំព្យូទ័រចំនួនប្រមាណ650គ្រឿងនិងទូរស័ព្ទដៃប្រហែល1000គ្រឿងបច្ចុប្បន្នជនសង្ស័យនិងវត្ថុតាងទាំងអស់ត្រូវបានសមត្ថកិច្ចរំអូសដើម្បីបន្តនីតិវិធីសាកសួរនិងអនុវត្តតាមផ្លូវច្បាប់សូមបញ្ជាក់ផងដែរថាកាលពីថ្ងៃច័ន្ទទី9ខែកុម្ភៈកម្ពុជាបានបណ្ដេញជនបរទេស485នាក់ចេញពីប្រទេសក្នុងនោះភាគច្រើនលើសលប់គឺជាជនជាតិចិនដែលជាប់ពាក់ព័ន្ធករណីឆបោកតាមអនឡាញ scam ហើយមួយចំនួនទៀតពាក់ព័ន្ធករណីលួចឆ្លងដែននិងស្នាក់នៅធ្វើការងារខុសច្បាប់ក្នុងព្រះរាជាណាចក្រកម្ពុជាយោងតាមអគ្គនាយកដ្ឋានអន្តរប្រវេសន៍ការបណ្ដេញចេញជនជាតិចិនទាំងនេះគឺជាការអនុវត្តតាមវិធានការច្បាប់យ៉ាងម៉ឺងម៉ាត់របស់រដ្ឋាភិបាលកម្ពុជាក្នុងកិច្ចខិតខំប្រឹងប្រែងបោសសម្អាតនិងលុបបំបាត់ឧក្រិដ្ឋកម្មតាមប្រព័ន្ធបច្ចេកវិទ្យាសូមបញ្ជាក់ថារដ្ឋាភិបាលបានដាក់ផែនការបោសសម្អាតក្រុមឆបោកតាមប្រព័ន្ធអនឡាញឲ្យអស់ពីកម្ពុជានៅត្រឹមខែមេសាឆ្នាំ2026នេះ